Okay, everyone. This episode slide, I would like to show you about modern javaris come from Cambodia. So beautiful look and real gem come from Cambodia. This episode, I would like to talk to language. At the first, I talk in English. At end, I talk in Khmer language. And you can see red javaris. Many modern in Cambodia and in the world. So beautiful. Red javaris combined with gold and designed by expert designer, jewelry designer. The red gem is a ruby gem, it's real ruby gem, not synthetic or fake gem. Ruby gem have only Cambodia in Pailan province. It's a strong gem come from Cambodia. You can see step by step and one by one is a modern model designed by expert design gem jewelries or bracelet. It's a ruby gem, so beautiful look. If real ruby, real gem combined with gold, so beautiful color. And another blue gem is called sapphire gem. It's a sapphire gem have only Pailan province too in Khmer or Cambodia. It's a strong gem. If you want to buy this gem, you can contact me by comment or by chat or by phone number. I will show you on the title. And if you want to contact me, you can contact by phone number is 098-688-001. And if you see my video, don't forget subscribe and like my video too. And sorry about my description and my some mistake, and you can see more and step by step, and see you next video. Bạn học con trán bóng ổn trong video clip này. Nhóm năng và hàng bị bông ôn vì một bông bọc mai dưỡng bộ khơi qua của hôm nó cứ chia ở bông cực tâm do một việc khai bay lên sắt hỏi tình ế thông mình chết mà rồi phía rồi khai khai hai bữa sắp bông ôn mình chúng ta bỏ rõm ai chạy tông tàn lê chú sắp bông nhóm cứ xôn cài mầy
ឬក៏តាមរយៈឆាតដែលបងដែលខ្ញុំធ្វើការបង្ហោះតាម YouTube ឬតាមខមមិនតាម YouTube ក៏បានដែរឬក៏តាមលេខដែលខ្ញុំទៅសេនៅតាមចំណងជើងហើយម៉ូតដែលបងប្អូនមានម៉ូតច្រើនដែលបងប្អូនមើលហើយក្នុងករណីបងប្អូនពេញចិត្តម៉ូតមួយណាមួយខ្ញុំមានលក់ជាក្របត្បូងអញ្ចឹងបងប្អូនអាចទិញក្របត្បូងពីខ្ញុំទៅអាចយកទៅឲ្យជាងដែរបងប្អូនដែរអាចទុកចិត្តបានដែរគាត់ពេញប៉ិនឌីហ្សាញម៉ូតទៅតាមតម្រូវចិត្តបងប្អូនអាហ្នឹងឲ្យគាត់យកទៅចាប់ទៅតាមតម្រូវចិត្តបងប្អូនហើយម៉ូតដែលខ្ញុំបាញ់បង្ហោះក្នុងវីដេអូនេះគឺជាម៉ូតដែលជាងដែលគាត់ធ្លាប់ធ្វើឲ្យអតិថិជនដែលកំងខ្ញុំហើយខ្ញុំធ្វើការបង្ហោះក្នុង YouTube ឲ្យមើលទៅហើយករណីបងប្អូនអត់សូវពេញចិត្តបងប្អូនអាចទិញក្របត្បូងខ្ញុំក៏បានដែរខ្ញុំមានលក់ក្របត្បូងហើយតានេះធម្មជាតិ 100% ខ្លាញ់ខ្លាយហើយបើសិនខ្លាញ់ខ្លាយ1 2 10ហើយនៅមានម៉ូតច្រើនទៀតដូចត្បូងពណ៌ខៀវបងមើលឃើញបងប្អូនមើលឃើញមានម៉ូតគ្រឿងអលង្ការធ្វើពីត្បូងពណ៌ខៀវហ្នឹងគឺជាប្រភេទត្បូងកណ្ដៀងរបស់ខ្មែរយើងយកមកវាខេតប៉ៃលិនដូចគ្នាត្បូងកណ្ដៀងហើយឃើញម៉ូតស្អាតស្អាតហើយក៏មានត្បូងនាំចូលពីក្រៅដែរប៉ុន្តែត្បូងជូននាំពីក្រៅហ្នឹងគឺសាច់ប្រភេទត្បូងសាច់ជ្រាយអត់ដូចត្បូងខេត្តប៉ៃលិនរបស់ខ្មែរយើងទេមានប្រភេទសាច់ជ្រាយជាងហើយនៅមានពណ៌ផ្សេងទៀតដែលយកមកពីគ្រប់ខេត្តមានពណ៌បៃតងលឿងមានពណ៌កាត់ស្តាំងឬក៏ពណ៌ទឹកសមុទ្រនឹងយកមកពីខេត្តរតនគិរីជាប្រភេទត្បូងកទុយរងោកប្រចាំខេត្តរតនគិរីហើយលេខ1ប្រចាំខេត្តរតនគិរីហើយតនីធម្មជាតិ 100% អត់ខ្លាញ់ខ្លាយហើយមានពណ៌ស្វាយនឹងពណ៌ស្វាយហ្នឹងគឺធ្វើពីត្បូងឈ្មោះកែណាំហ្វានយកមកខេត្តរតនគិរីដែរហ្នឹងហើយខ្ញុំមានក្របត្បូងឬក៏ម៉ូតគ្រប់ប្រភេទហើយក្របត្បូងគ្រប់ទំហំអាហ្នឹងយកមកពីខេត្តរតនគិរីគ្រប់ទំហំគ្រប់ម៉ូតដែលបងប្អូនអាចអាចទិញយកបានហើយតម្លៃសមរម្យហើយដូចខ្ញុំនិយាយខាងដើមអញ្ចឹងបើសិនបងប្អូនមានចំណាប់អារម្មណ៍អាចចែកតងតាមលេខទូរស័ព្ទខ្ញុំនៅក្នុងសេនាខាងលើហើយនឹងនៅក្នុងវីដេអូខ្ញុំគឺ098 688 001ហើយក្នុងកណីបងប្អូនបងប្អូនវត្តទៀតតងអាចទៀតតងតាមឆាតឬតាមខមមិននៅក្នុងវីដេអូហ្នឹងក៏បានដែរបងប្អូនមើលពាក្យខមមិនហើយសរសេរមេសសេជមករកខ្ញុំខ្ញុំអាចរកបងប្អូនឃើញឬអាចទាក់ទងបងប្អូនបានហើយសូមអភ័យទោសចំពោះបញ្ហាឆ្គាំឆ្គងមួយចំនួនដែលនិយាយទៅមិនសូវជាក្បោះក្បាយហើយកុំបកាយប្រកាន់អីហើយសូមជួបគ្នានៅវីដេអូលើក្រោយទៀតទៅក្រោយទៀតហើយបានមើលវីដេអូនេះហើយកុំភ្លេចជួយ Subscribe ចុចពាក្យ Subscribe មានអសខាងក្រោមនៅក្រោមវីដេអូហ្នឹងគេដាក់ពាក្យ Subscribe គឺអសពណ៌ក្រហមឬក៏ចុច Like ហើយអរគុណច្រើនជួបគ្នានៅវីដេអូឃ្លីបលើក្រោយទៀត Bye bye ហើយសូមមើលម៉ូតបន្តទៀតចុះម៉ូតបងប្អូនណាដែលពេញចិត្តបងអាចបងប្អូនអាចទាក់ទងធ្វើខ្លួនឯងក៏បានឬក៏ទាក់ទងមកខ្ញុំក៏បាន
Okay, thank you for watching my video. See you next video. Don't forget subscribe and like my video too. Sorry about my talking and my description. It's not clear. You can comment to me or call to me. See you next video. Bye bye. See you soon. Bye bye, see you next video, see you later, bye bye.